Rương Sang Kacha Samane Prabaramasasda Trong Ban Parup Ne Sang Kacha Samane Nung Ati Motaka Samane Sang Kacha Samane Ni Chinet Dai Ocha Klang Prumit Dar Balok Ban Tvu Mernakal នៅពេលដែលលោកកំពុងតែនៅក្នុងផ្ទៃនៃមេដានៅឡើយក្នុងពេលដែលគេយកមេដាទៅបូជានោះទេរុគឺសាមណេរនោះភ្លើងមិនឆេះទេពួកញាតបានឃើញដូច្នេះហើយមានចិត្តត្រេកអរខ្លាំងណាស់បានយកទេរុនោះទៅចិញ្ចឹមបីបាច់ថែរក្សាដោយក្តីស្រឡាញ់ជាទីបំផុតលោកកុមារនោះបានអាយុ7ឆ្នាំហើយទើបបានបួសជាសាមណេរក្នុងសំណាក់នៃព្រះសារីបុត្រ ក្នុងគណៈដែលកៅសក់រួចនោះឯងលោកក៏បានសម្រេចអរហន្តផលបន្ទាប់មកសាមណេរក៏បាននិមន្តធ្វើសាមណៈធម៌ក្នុងព្រៃមួយព្រមទាំងភិក្ខុ30រូបនៅក្បែរទីលំនៅនៃចៅ5រយពួកចៅបានចាប់យកសាមណេរនោះទៅដើម្បីធ្វើពលីកម្មដល់ទេវតានៅពេលដែលចៅលើកដៅដើម្បីនឹងសម្លាប់នោះសាមណេរបាននៅស្ងៀម មិនសម្ដែងអាការៈភ័យខ្លាចបន្តិចសោះពួកចៅបានយកដាវយ៉ាងមុតដើម្បីកាត់កសាមណេរតែដាវនោះបានវាយខ្មោមកកាប់មិនមុតអស់វរៈ3ដងពួកចៅបានឃើញដូច្នោះហើយក៏មានចិត្តជ្រះថ្លាចំពោះសាមណេរយ៉ាងក្រៃលែងហើយបានសម្បួសជាភិក្ខុទាំង 500 ក្នុងពេលនោះឯងសាមណេរបាននាំចៅទាំងនោះទៅកោព្រះសាស្តា ព្រះសាស្តាទ្រង់បានសម្ដែងធម្មកថាហើយទ្រង់ប្រកាសនៅគុណរបស់លោកអ្នកមានសិលទាំងឡាយដល់ភិក្ខុទាំងនោះលោកសង្ឃកច្ចសាមណេរបានបួសជាភិក្ខុបានដប់វស្សាហើយក៏បានឲ្យអធិមុតកៈសាមណេរដែលត្រូវជាក្មួយទៅសុំអនុញ្ញាតពីញោមប្រុសញោមស្រីដើម្បីឧបសម្បទាជាភិក្ខុនៅពេលដែលអធិមុតកៈសាមណេរនិមន្តទៅដល់ពាក់កណ្ដាលផ្លូវ ក៏ស្រាប់តែជួបនឹងចៅ5រយពួកចៅបានចាប់សាមណេរយកទៅសម្លាប់តែអធិមុតកៈសាមណេរបាននិយាយជាមួយនឹងចៅនោះថាបើពួកអ្នកទាំងអស់គ្នាលើកលែងឲ្យអាត្មាភាពអាត្មាភាពនឹងមិនប្រាប់អ្នកណាឲ្យដឹងថាពួកអ្នកនៅក្នុងទីនេះឡើយពួកចៅទាំងនោះបានលែងសាមណេរក្នុងពេលនោះឯងសាមណេរនិមន្តទៅដល់ផ្ទះញោមប្រុសញោមស្រីហើយ បានប្រាប់តែអំពីរឿងបុព្វណោះស្រេចហើយក៏ត្រឡប់ទៅមុនទុកឲ្យញោមប្រុសញោមស្រីធ្វើដំណើរតាមក្រោយពួកចៅបានឃើញញោមប្រុសញោមស្រីរបស់សាមណេរហើយបានចាប់គាត់ចងញោមប្រុសញោមស្រីទាំងពីរបានពោលថាសាមណេរប្រកាសជាចូលដៃចូលជើងជាមួយចៅហើយបានជាមិនប្រាប់គាត់ទាំងពីរនាក់ឲ្យបានដឹងមុនពួកចៅបានស្ដាប់ឮដូច្នោះហើយក៏មានចិត្តជ្រះថ្លាចំពោះសាមណេរយ៉ាងខ្លាំង ព្រោះសាមណេរជាអ្នកមានសច្ចៈហើយបានសម្បូរក្នុងសំណាក់សាមណេរគ្រប់គ្រប់គ្នាសាមណេរបានរំទៅគាត់ព្រះសាស្តាហើយទ្រង់ប្រកាសនៅធម្មកថាប្រកាសគុណរបស់លោកអ្នកមានសិលទាំងឡាយហើយទ្រង់បានត្រាស់នៅប្រកាសថានេះថាយោចវសសតាំងជីវេទុសៃឡាវអសមាហិតោ เอกาหังจีวิตังสายาวไซลวันตัสสะชียีโนบุคคลนาจีเนตรุสัลมีนจิตมันดำกอลพจวบตุบใบรู้เนื้อบานมรอยฉน้ำก็ได้การรู้เนื้อมวยทั้งไงระบอบโลกเนี่ยได้มีนสัลมีนการปีนัดปิจารณาจีปรอกใดประสาจิงการรู้เนื้อมรอยฉน้ำระบอบบุคคลแต่งนุตเตียดสมอาณโมตเนีย